មួយលានរៀលសម្រាប់អូនចាជាការលើកទឹកចិត្តឲ្យបងប្រសើរទៅកាន់អូនហើយអំណត់នេះគឺថារៀបចំសម្រាប់អូនយកឲ្យអូនលក់តតែម្ដងធ្វើម៉េចទៅបានទឹកប្រាក់1លានរៀលពីចៃខបោក៏ដូចជាអីវ៉ាន់បន្ថែមសម្រាប់យកទៅរៀនលក់បងប្អូនអាចមើលវីដេអូមួយនេះឲ្យដល់ចប់បានអីហត់អត់ថ្ងៃហ្នឹងហត់តិចដែរព្រោះអីដុល្លារមកថ្ងៃនេះគឺមកជួបអូនតនេះគឺចង់មកលើកទឹកចិត្តឲ្យក៏ប្រសើរកាន់ការតស៊ូខំប្រឹងរបស់អូនផងដែរតែចង់ថារកប្រាក់ចំណូលបន្ថែមពីការធ្វើវីដេអូក៏ដូចជាលក់ផលិតផលចាបងតែសារតែផលិតផលបងហើយល្អគឺចេះលើផលិតផលបងខ្ញុំយកផលិតផលបងមកលើកមួយលានរៀលសម្រាប់អូនចាជាការលើកទឹកចិត្តឲ្យបងប្រសើរទៅកាន់អូនចាដែលជាក្មេងម្នាក់ដែលតស៊ូអ្នកទាំងអស់គ្នាចាខ្ញុំរំភើបនិយាយឡើងអត់ចេញហ្មងញោមនិយាយទៅបងគឺស្រឡាញ់អ្នកដែលគាត់តស៊ូមិនថាជាការធ្វើវីដេអូរកលុយឬក៏គាត់ធ្វើជាអ្នកប្រម៉ូទឬក៏គាត់ចង់ការប្រម៉ូទថែមដូចជាអូនចាតបតែជា fan របស់ចាយឥឡូវនេះគឺខ្លាយមកជាអ្នកលក់ផលិតផលខេបូចាអូយបងប្រសើរអូនចង់មកថាយើងគ្រប់គ្រងសង្ហាចង់គ្រប់ប៉ុន្តែយើងថាយើងចង់លក់យើងត្រូវតែតាំងចិត្តអត់ហ៊ានចាយដើម្បីទឹកលុយហ្នឹងយកផលិតផលបងមកលក់អូនអរគុណគាត់និយាយបន្តเลยណាចឹងដូចអ្នកទាំងអស់គ្នាដឹងចឹងអូនគាត់ធ្វើការរោងចក្រចឹងយើងអត់សូវមានលុយមិនអត់ប៉ុន្តែបងសរសើរត្រង់ថាបងប្អូនខ្លះគាត់ថាជាគាត់នៅរៀនគាត់នៅធ្វើការទេប៉ុន្តែគាត់ចង់រកប្រាក់ចំណូលបន្ថែមពីការធ្វើវីដេអូនិងការលក់ផលិតផលអូនចង់ដឹងថាចេះតើមូលហេតុអីបានជាអូនចង់លក់ជាមួយនឹងផលិតផលរបស់ចាយខ្ញុំជឿជាក់ផលិតផលរបស់បងល្អចឹងហើយខ្ញុំសម្រាប់ចិត្តថាមកយកមកលក់ហើយនៅមួយផលិតផលរបស់បងទាំងការ design ទាំងអីទាំងអស់គឺចេញមកគឺបែបខ្មែរវប្បធម៌ខ្មែរចេញមកទាំងអស់មកចឹងហើយខ្ញុំចង់ឲ្យគេស្គាល់ពីផលិតផលរបស់បងឲ្យច្រើននេះទៅខ្ញុំស្រឡាញ់ផលិតផលរបស់បងទាំងគុណភាពទាំងដូចជាណាគាត់អីទាំងអស់គឺខ្ញុំស្រឡាញ់ពេញចិត្តហើយកំងអត់ច្រើនទេអ្នកទាំងអស់គ្នាគាត់កំងតែ5ប្រអប់អីហ្នឹងទេចាអូតែគឺសរសើរតាមលទ្ធភាពប៉ុន្តែគឺសរសើរដល់អូនមែនតើបងគឺនឹងទៅជួបទៀតបើសិនជាមានបងប្អូនណាដែលគាត់ចង់ចាប់ផ្ដើមរករបរថ្មីដូចជាអូនណាចាហើយសម្រាប់ផលិតផលជប់ទូស្នែលហ្នឹងគឺតែតតែយើងជឿជាក់ថាយើងស្ដារល្អហើយបើយើងហ៊ានលក់អីគេស័ក្តិសមជាអ្នកលក់តែល្អហើយមានស្គាល់អត់ថាហើយបានពីអូនបានពលានរៀបឆែដោយសារពេលបងយូរហើយអូនតែគ្រប់គ្រងផលិតផលរបស់បងរហូតតាមដានបងរហូតហើយណាមួយបងក៏ចង់ជំរុញទៅកាន់បងប្អូនដែលគាត់អត់មានភាពក្លាហានណាគាត់ហ្នឹងគឺធ្វើវីដេអូដើម្បីបង្កើតប្រាក់ចំណូលបន្ថែមតែគឺបងស្រឡាញ់អ្នកដែលគាត់តស៊ូដូចជាអូនម្នាក់ចឹងចាស្រឡាញ់ការខំប្រឹងស្រឡាញ់ការតស៊ូទៅបងជួបអូនដល់ថ្ងៃនេះចាបងអ្នកដែលគាត់ចង់ចាប់ផ្ដើមលក់ផលិតផលរបស់ចាចាបើសិនជាបងប្អូនអត់មានភាពក្លាហានទេបងប្អូនអាចមើលបងប្អូនស្រីអូផារីជាគ្រូបានចាប់ដើមពីម្ដងបន្តិចទៅទើបយើងអាចឆ្ពោះទៅកាន់ភាពជោគជ័យរបស់យើងបានធ្លាប់ទៅជា fan ប្រើប្រាស់ជាមួយនឹងផលិតផល Kembo ពេលនេះខ្លាយទៅជាអ្នកលក់ផលិតផល Kembo វិញម្ដងអីវ៉ាន់ដែលបងប្អូនគាត់កំងមានតែមួយកេសតែបងប្អូនប៉ុន្តែចែក Kembo ក៏បានឲ្យក្រុមការងាររៀបចំពីរកេសបន្ថែមទៀតសម្រាប់បងប្អូនយកទៅរៀនលក់បងប្អូនដែលមានបញ្ហាមុខមុនខ្មៅស្រអាប់ស្នាមចំអាចរុយកុំភ្លេចប្រើជាមួយនឹងលេបមុខគូស្នេហ៍របស់ Kembo ណា